ប្រោះទេអូនស្អាតខ្លាំងណាស់ប្រៀបបាននឹងទេពធីតារកនឹងពីសំរុំមានម៉ែមានឈើរក្សាមានព្រៀមចាប់ចិត្តស្នេហាអូផាគ្រប់គុំលើតចំរៀងផ្ញើសៀងដនត្រីលោតឆ្នេរចិត្តត្រីហេតុអ្វីមកណាញ់ស្នេហ៍អូនដូចមុនសន្តំនឹងព្រួញបាញ់ចំមេដងជួយជាបាល់ផងមានស្នួនឬគួនចង់ឲ្យបងស្លាប់សុំសួរត្រង់ត្រង់មានគូឬតែចិត្តហ៊ានសួរមានមេតើណែអូនឆ្លើយយ៉ាងណាចូលស្ដីថ្ងៃតែងបើអូននៅទីនេះអ្នកណាច្បាប់ខ្មែរពីដូនតាអ្នកសាគេខ្ញុំជូនថ្លៃចំរៀងបត់នេះសូមផ្ញើជូនស្រីប្រណីមកធ្វើខ្លួនស្រើពេលនេះថ្ងៃនេះសារភាពឲ្យបានអស់ចិត្តបើសិនអូននេះអាណិតជីវិតបងពិតមាននៃបើសិនអូននេះអាណិត